一緒一緒一緒មានន័យថាជាមួយគ្នា together 皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាអំពីពាក្យ JLPT N5 បន្ថែមទៀតទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមចុច like និង subscribe ជូនរបស់ខ្ញុំផងでは早速始めましょうតើកុំឲ្យខាតពេលយើងចាប់ដល់ទាំងអស់គ្នាពាក្យទី1របស់យើងថ្ងៃនេះគឺ犬犬犬មានន័យថាសត្វឆ្កែ dog ឧទាហរណ៍犬が好きです犬が好きですមានន័យថាខ្ញុំចូលចិត្តឆ្កែ犬មានន័យថាសត្វឆ្កែ 好きですមានន័យថាចូលចិត្តអញ្ចឹង犬が好きですមានន័យថាខ្ញុំចូលចិត្តសត្វឆ្កែជើងទៅរៀនអន្តរគ្នា犬犬犬មានន័យថាសត្វឆ្កែជើងទៅមើលពីបន្ទាប់入れる入れる入れるមានន័យថាបញ្ចូលឬក៏ដាក់ចូល to put in to insert ឧទាហរណ៍箱に入れてください箱に入れてくださいមានន័យថាសូមដាក់ចូលទៅក្នុងប្រអប់អញ្ចឹងពាក្យថា箱មានន័យថាប្រអប់に入れてくださいមានន័យថាសូមដាក់ចូលអញ្ចឹង箱に入れてくださいមានន័យថាសូមដាក់ចូលទៅក្នុងប្រអប់ណាឬក៏បញ្ចូលទៅក្នុងប្រអប់ចឹងត្រៀមអន្តរគ្នា入れる入れる入れるមានន័យថាបញ្ចូលឬក៏ដាក់ចូលចឹងទៅមើលពីបន្ទាប់入り口入り口入り口មានន័យថាច្រកចូលឬក៏ផ្លូវចូល entrance entry ឧទាហរណ៍入り口の前に待つ入り口の前に待つមានន័យថាខ្ញុំចាំនៅច្រកចូលឬក៏ខ្ញុំចាំនៅផ្លូវចូល入り口មានន័យថាផ្លូវចូល前にមានន័យថាខាងមុខអញ្ចឹង入り口の前にមានន័យថានៅខាងមុខផ្លូវចូល待つមានន័យថារងចាំអញ្ចឹង入り口の前に待つមានន័យថារងចាំនៅច្រកចូលអញ្ចឹងយើងទៅរៀនអន្តរគ្នា入り口入り口入り口មានន័យថាច្រកចូលឬក៏ផ្លូវចូលអញ្ចឹងយើងទៅមើលពីបន្ទាប់いるいるいるមានន័យថានៅឬក៏មាន to be to have ឧទាហរណ៍家にいる家にいるមានន័យថានៅផ្ទះឧទាហរណ៍មួយទៀត犬がいる犬がいるមានន័យថាមានសត្វឆ្កែមួយអញ្ចឹងត្រៀមទាំងអស់គ្នាいるいるいるមានន័យពីរគឺនៅហើយនឹងមានចូលលេងទៅពីបន្ទាប់いるいるいるមានន័យថាត្រូវការ to need អញ្ចឹងពីអ៊ីរឹនេះហើយនឹងពីអ៊ីរឹមុនហ្នឹងគឺអានដូចគ្នាទេប៉ុន្តែអត្ថន័យខុសគ្នាហើយសរសេរក៏ខុសគ្នាដែរណាគឺយើងមានអក្សរកាន់ជីខុសគ្នាមុនហ្នឹងគឺគេមានអក្សរកាន់ជីដែរគ្រាន់តែផ្សេងណាហើយនឹងមួយនេះគឺអក្សរកាន់ជីផ្សេងគឺអក្សរកាន់ជីមួយនេះគឺមានន័យថាត្រូវការអញ្ចឹងអ៊ីរឹនេះគឺមានន័យថាយើងត្រូវការអ្វីមួយឧទាហរណ៍ថាこれいるこれいるមានន័យថាត្រូវការវាអត់ឬក៏ត្រូវការមួយនេះអត់ឧទាហរណ៍ថាយើងមានកាន់ទឹកឬក៏នំនៅដៃតែបើយើងសួរគេថាត្រូវការអត់ត្រូវការញ៉ាំអត់យើងចង់សួរគេបែបហ្នឹងយើងអាចនិយាយថាこれいるこれいるមានន័យថាត្រូវការអត់ត្រូវការរបស់នឹងអត់ដែលយើងកាន់នឹងដៃហ្នឹងណាជឿនត្រៀមអន្តរគ្នាいるいるいるមានន័យថាត្រូវការជឿនទៅមើលពីបន្ទាប់色色色
មានន័យថាពណ៌ color ឧទាហរណ៍ どんな色が好きですかどんな色が好きですかមានន័យថាតើអ្នកចូលចិត្តពណ៌អ្វី どんなមានន័យថាបែបណាអញ្ចឹង どんな色មានន័យថាពណ៌បែបណាអញ្ចឹងតើអ្នកចូលចិត្តពណ៌អ្វីឬក៏តើអ្នកចូលចិត្តពណ៌បែបណាជឿនទៅអ្នកទាំងអស់គ្នា iro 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 មានន័យថាពណ៌ជឿនទៅមើលពីបន្ទាប់ isha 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 មានន័យថាពេទ្យឬក៏វេជ្ជបណ្ឌិត doctor physician ឧទាហរណ៍ 医者がいますか医者がいますかមានន័យថាតើគ្រូពេទ្យនៅដែរឬទេនៅពេលដែលយើងទៅពេទ្យឬក៏យើងចង់រកគ្រូពេទ្យយើងអាចសួរគេថា 医者がいますかតើមានពេទ្យនៅដែរឬទេនេះយើងចង់សួរបែបហ្នឹងអញ្ចឹងរៀនទាំងអស់គ្នា 医者医者医者មានន័យថាពេទ្យឬក៏វេជ្ជបណ្ឌិតជឿនទៅមើលពីបន្ត忙しい忙しい忙しいមានន័យថាដែលរវល់ busy ឧទាហរណ៍今忙しいですか今忙しいですかមានន័យថាឥឡូវនេះតើអ្នករវល់ដែរឬទេអញ្ចឹងនៅពេលយើងចង់សួរនរណាម្នាក់ថាតើគេរវល់ឬមិនរវល់យើងអាចសួរថា忙しいですか忙しいគឺជាគុណនាមអ៊ីមានន័យថារវល់ ですかគឺជាសំណួរដែលយើងសួរទៅកាន់គេណាអញ្ចឹង忙しいですかមានន័យថាតើអ្នករវល់ដែរឬទេជឿនទៅរៀនអានទាំងអស់គ្នា忙しい忙しい忙しいមានន័យថាដែលរវល់ចំពោះពេលនេះពេលយើងអានយើងត្រូវតែប្រយ័ត្នគឺយើងត្រូវបញ្ចេញសំឡេងវែងណា she បូកជាមួយនឹង e អញ្ចឹងវាទៅជាស្រៈសូរវែងអញ្ចឹងយើងត្រូវអានថា she អញ្ចឹងឥឡូវទៅមកពីបន្ត一緒一緒一緒មានន័យថាជាមួយគ្នា together ឧទាហរណ៍一緒に行きますか一緒に行きますかមានន័យថាតើទៅជាមួយគ្នាដែរឬទេអញ្ចឹងភាគច្រើនពាក្យនេះគឺយើងប្រើដើម្បីបបួលគេណាដើម្បីបបួលនរណាម្នាក់ធ្វើអ្វីមួយជាមួយយើងអញ្ចឹងយើងអាចនិយាយថា一緒អញ្ចឹងយើងបូកនេះនៅពីខាងចុងទៀតណាទៅជា一緒に一緒にធ្វើអីគេមួយណាអញ្ចឹង一緒にご飯を食べますមានន័យថាញ៉ាំបាយជាមួយគ្នាអញ្ចឹងនៅពេលយើងប្រើពាក្យនេះយើងត្រូវថែមនេះនៅខាងចុងមានន័យថាយើងដាក់一緒ហើយយើងដាក់នេះបរិបទស័ព្ទនេះនៅខាងចុងមួយទៀតណាដើម្បីអាចបង្កើតជាប្រយោគបានអញ្ចឹងនៅពេលនោះយើងនិយាយថា一緒にធ្វើអ្វីមួយណាពីខាងក្រោយអញ្ចឹងទាំងអស់ទាំងអស់គ្នា一緒一緒一緒មានន័យថាជាមួយគ្នាអញ្ចឹងទៅមើលពីបន្ត椅子椅子椅子មានន័យថាកៅអី chair ឧទាហរណ៍椅子に座ってください椅子に座ってくださいមានន័យថាសូមអង្គុយលើកៅអីអញ្ចឹងពីថា椅子មានន័យថាកៅអី座ってくださいមានន័យថាសូមអង្គុយអញ្ចឹង椅子に座ってくださいមានន័យថាសូមអង្គុយលើកៅអីអញ្ចឹងទៅរៀនអានទាំងអស់គ្នា椅子椅子椅子មានន័យថាកៅអីជឿនទៅមើលពីបន្ត痛い痛い痛いមានន័យថាឈឺចាប់ painful hurt ឧទាហរណ៍歯が痛い歯が痛いមានន័យថាឈឺធ្មេញអញ្ចឹងពាក្យ痛いមួយនេះគឺឈឺនឹងឈឺចាប់ណាគឺយើងឈឺលក្ខណៈថាយើងឈឺធ្មេញយើងឈឺសាច់ដុំមិនមែនជាការឈឺជំងឺទេណាបើយើងឈឺជំងឺគេអត់និយាយថា痛いនឹងទេអញ្ចឹងនៅពេលដែលយើងប្រើពាក្យ痛いគឺយើងត្រូវតែប្រើនៅពេលដែលយើងឈឺចុកចាប់
មានន័យថាអ្វីមួយធ្វើឲ្យយើងឈឺចាប់ណាយើងប្រើពាក្យអ៊ីតៃចឹងទៅរៀនអានទាំងអស់គ្នាអ៊ីតាអ៊ីអ៊ីតៃអ៊ីតៃមានន័យថាឈឺចាប់ចឹងទៅមើលពាក្យបន្ទាប់いついついつមានន័យថាពេលណា when いつ帰りますかいつ帰りますかមានន័យថាពេលណាត្រឡប់មកវិញចឹងពីថាいつមានន័យថាពេលណា帰りますか帰りますかមានន័យថាតើត្រឡប់មកវិញណាអញ្ចឹងいつ帰りますかមានន័យថាតើពេលណាត្រឡប់មកវិញចឹងត្រៀមទាំងអស់គ្នាいついついつមានន័យថាពេលណាចឹងទៅមើលពាក្យបន្ទាប់いつかいつかいつかមានន័យថាថ្ងៃទី5ឬក៏អាចបកមួយទៀតថា5ថ្ងៃ The fifth day of the month 5 days អញ្ចឹងពាក្យいつかនេះគឺយើងប្រើបានអត្ថន័យ2ទី1គឺយើងនិយាយពីថ្ងៃទី5នៃខែថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5គឺយើងហៅថាいつかហើយនៅពេលដែលយើងចង់និយាយថា5ថ្ងៃចំនួន5ថ្ងៃយើងទៅណាយើងដើរលេង5ថ្ងៃឬក៏យើងទៅកន្លែងណាមួយចំនួន5ថ្ងៃគឺយើងអាចនិយាយថាいつかនឹងដូចគ្នាដែរណាមានន័យថាយើងប្រើពាក្យតែមួយទេថ្ងៃទី5នៃខែហើយនឹង5ថ្ងៃចំនួន5ថ្ងៃគឺពាក្យតែមួយទេគឺいつかហើយពាក្យいつかនេះអ្នកទាំងអស់គ្នាត្រូវមើលអក្សរកាន់ជីណាអ្នកទាំងអស់គ្នាឃើញអក្សរកាន់ជីបែបនេះគឺយើងអានថាいつかព្រោះពេលខ្លះពាក្យいつかនេះគឺគេអត់សរសេរអក្សរកាន់ជីមួយនឹងទេគេអាចសរសេរអក្សរកាន់ជីផ្សេងឬក៏គេសរសេរអក្សរ hiragana តទេក៏មានដែរពេលនោះគឺវាមានអត្ថន័យផ្សេងមួយទៀតនេះいつかគឺអាចមានន័យថាថ្ងៃណាមួយពេលណាមួយក៏បានដែរណាគឺវាអានដូចគ្នាប៉ុន្តែអក្សរសរសេរខុសគ្នាអញ្ចឹងអ្នកទាំងអស់គ្នាឃើញអក្សរគឺអ្នកទាំងអស់គ្នាអាចនឹងដឹងថាអូគេចង់ប្រើក្នុងអត្ថន័យមួយណាចឹងត្រៀមទាំងអស់គ្នាいつかいつかいつかមានន័យថាថ្ងៃទី5ឬក៏ចំនួន5ថ្ងៃចឹងទៅមើលពាក្យបន្ទាប់いつついつついつつមានន័យថាចំនួន5 5ឧទាហរណ៍りんご5つくださいりんご5つくださいមានន័យថាឲ្យផ្លែប៉ោមខ្ញុំចំនួន5អញ្ចឹងりんごមានន័យថាផ្លែប៉ោមអញ្ចឹង5つមានន័យថា5នោះគឺយើងនិយាយពីចំនួនអ្វីមួយយើងរាប់របស់អីគេមួយយើងនិយាយថា5つគឺចំនួន5ហើយអញ្ចឹងりんご5つくださいくださいមានន័យថាសូមឲ្យអញ្ចឹងសូមឲ្យផ្លែប៉ោមមកខ្ញុំ5ចង់មានបែបហ្នឹងណាចឹងទៅរៀនទាំងអស់គ្នា5つ5つ5つមានន័យថាចំនួន5ចឹងយើងទៅមើលពាក្យចុងក្រោយទាំងអស់គ្នាយូអ៊ីអ៊ូយូមានន័យថានិយាយ to say អញ្ចឹងពាក្យ you នេះគឺការអានមានលក្ខណៈពិសេសព្រោះថាយើងអត់អាចអានថាអ៊ីអ៊ូបានទេគឺយើងអានជាប់គ្នានេះទៅជា you អ៊ីអ៊ូយើងអត់អានដាច់ពីគ្នាទេយើងអានថា you គឺអានជាប់គ្នាតែម្ដងអញ្ចឹងពាក្យនេះគឺមានលក្ខណៈពិសេសក្នុងការអានអញ្ចឹងអ្នកទាំងអស់គ្នាត្រូវការចំណាំតែម្ដងនេះចំណាំថាពាក្យនេះត្រូវអានថា you អញ្ចឹងទៅរៀនទាំងអស់គ្នាអ៊ីអ៊ូ you មានន័យថានិយាយいかがでしたかយ៉ាងម៉េចអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចតាមទាន់ហើយនឹងចងចាំពាក្យទាំងអស់នេះទាំងអស់គ្នាដើម្បីចង់ដឹងថាអ្នកទាំងអស់គ្នាបានចងចាំអ្វីដែលបានរៀននៅថ្ងៃនេះដែរឬទេតោះយើងសាកល្បងតេស្តទាំងអស់គ្នាចំពោះកូនតេស្តនេះខ្ញុំនឹងចេញជាភាសាជប៉ុនហើយអ្នកទាំងអស់គ្នារៀនអានហើយនឹងបកប្រែជាភាសាខ្មែរដោយខ្លួនឯងតោះយើងចាប់ផ្ដើមទាំងអស់គ្នា
ចាំឲ្យអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់ហើយឬនៅបើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់មានន័យថាអ្នកទាំងអស់គ្នាបានចងចាំពីដែលបានរៀនថ្ងៃនេះរួចហើយចំពោះអ្នកមិនទាន់ឆ្លើយត្រូវអ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលវីដេអូនោះឡើងវិញហើយត្រឡប់មកធ្វើតែម្ដងទៀតដើម្បីកាន់តែចាប់ចាំពាក្យទាំងអស់នេះそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ